ំឃើញវីដេអូនេះហើយមានអារម្មណ៍ថាកំសត់បងប្អូនកំសត់ក្រៃលែងអ្នកខ្លះគេខមមិនថាយើងបានសប្បាយហើយអាសូរនេះរើសសម្រាមផងអ្នកប្រមូលសម្រាមផងតែគាត់មិនមែនប្រមូលសម្រាមទេបើគាត់ប្រមូលសម្រាមគាត់ជាកម្មជាបុគ្គលិករបស់ក្រុមហ៊ុនទូទៅបើគាត់រើសសម្រាមបោះសម្រាមតែមីងអ្នកនោះគាត់មិនមែនរើសសម្រាមទេគាត់រឹកអេតចាយឃើញគាត់រើសយកទៅកំប៉ុងទេកំប៉ុងយកមកតែលក់ទេគឺខុសគ្នាណាបើគាត់បោះសម្រាមខ្ញុំមិនសូវស្លុតចិត្តទេព្រោះធ្វើម៉េចទូទៅបើគាត់ប្រទេសណាក៏មានដែរតែក្នុងករណីនេះមីងគាត់រើសយកឬអេតចាយទេខណៈដែលពួកអាក្មេងវាសប្បាយប៉ាត់មិនសើបាញ់ទឹកសប្បាយកាក់ខាយតែមីងនោះជាម្ដាយគេម្ដាយយើងបងគេបងយើងញាតយើងញាតគេគាត់ក៏សប្បាយដែរក៏ប៉ុន្តែគាត់សប្បាយបែបផ្សេងគាត់ឃើញសម្រាមឃើញកំប៉ុងច្រើនក៏សប្បាយចិត្តនឹងរឹសដើម្បីអ្វីដើម្បីជីវភាពដើម្បីកូនដើម្បីចៅគាត់អត់មានខ្មាស់អៀនទេដើម្បីតែជីវភាពដើម្បីតែគាត់គង់កូនឲ្យកូនរៀនសូត្រអញ្ចឹងបើកូនកូនតែនៅរៀនមើលវីដេអូនេះបានច្រើនទៅហើយយើងនឹងបានភាររលឹកថាឧទាហរណ៍ថាម្ដាយគេម្ដាយយើងអញ្ចឹងក្នុងឋានៈបែបហ្នឹងតែយើងគួរធ្វើយ៉ាងម៉េចក្នុងនាមជាកូនហ្នឹងគឺត្រូវខំប្រឹងរៀនធ្វើជាពលរដ្ឋល្អក្នុងសង្គមពីព្រោះឪពុកម្ដាយពិបាកឃើញណារើសអេតចាយទាំងទឹកភ្លៀងគេសប្បាយយើងបានសប្បាយទេយើងមើលវីដេអូទៅហើយយើងគួរតែតាំងចិត្តផ្លាស់ប្ដូរផ្នត់គំនិតកំចាយវាលះរហូតគ្មានការពិចារណាទោះបីជាមិនមានសាច់ញាតិយើងក៏ដោយយើងយកគេដាក់ខ្លួនយើងមើលយើងនឹងពុតផ្នត់គំនិតចិត្តគំនិតរបស់យើងបានល្អជាងមុនដើម្បីជីវភាពហ្នឹងណាក៏លះបង់កាត់ទឹកកាត់ភ្លៀងឬអត់ចាយដើម្បីគេសប្បាយបាត់មួយសៅយើងក៏សប្បាយឬអត់ចាយអញ្ចឹងកំសត់ណាឃើញណាម៉ែគេម៉ែយើងឧទាហរណ៍ដូចម៉ែឲ្យខ្ញុំអញ្ចឹងណាម៉ែឲ្យខ្ញុំទៅរើសសម្រាមឬអេតចាយកណ្ដាលភ្លៀងចុះឲ្យគេថតឃើញណាយើងមានអារម្មណ៍មិនដែរប្រមាចិត្តមិនសប្បាយចិត្តទេមែនអត់អញ្ចឹងយើងខាងនេះជាកូនបើមិនបានជួយអីឪពុកម្ដាយធ្វើជាកូនល្អធ្វើជាពលរដ្ឋល្អក្នុងសង្គមខំចាយខ្ជិលខ្ជាយខំរៀនតាំងចិត្តធ្វើជាពលរដ្ឋល្អខំរៀនឲ្យប្រកែពុកដាយើងក្រឲ្យខំរៀនកុំឲ្យពុកដាយើងក្រឲ្យកូនចោលមកទៀតតើអនាគតយើងមិនអាចមានលើពុកដាយើងទេយើងក្រជាងពុកដាយើងទៀតពុកដាក្រកូនត្រូវខំប្រឹងរៀនធ្វើម៉េចក្រទៅពុកដាបានហើយកុំឲ្យដល់កូនទៀតកូនត្រូវតាំងចិត្តធ្វើម៉េចកុំឲ្យក្រធ្វើម៉េចជួយលើកស្ទួយពុកដាឲ្យធូរធារឲ្យរស់ដល់ស្រួលណាវីដេអូនេះគឺមានអត្ថន័យណាសម្រាប់យុវជនក្មេងៗពួកអាចោអាចាមដែលវាខ្វះការពិចារណាឲ្យវាមើលគាត់វាមើលទៅគាត់ចេះគិតទៅណាម៉ែអូគេម៉ែអូយើងយើងមើលទៅយើងសប្បាយគាត់មិនបានសប្បាយទេគាត់សប្បាយបែបផ្សេងសប្បាយដើម្បីអូសម្រាប់ចានឬទៅបានលក់បានជួយគ្រប់គងកូនចៅកូនក្មួយអញ្ចឹងមានប្រាំងទេខ្ញុំឃើញហើយខ្ញុំក៏កកដូបាទអរគុណគុណ
កូនអ្នកស្រែក្រុងប៉ារីណាខ្ញុំជាខ្មែរនៅក្រៅប្រទេសដោយលោកដែរលោកនៅខាងប៉ារីខ្ញុំនៅខាងកាណាដាខ្ញុំឃើញទស្សនវិជ្ជាបនចូលឆ្នាំខ្មែរឃើញយុវជនក្រោយពីគាត់ភ្លើតភ្លើនសบายហើយឃើញសារ៉ាំនៅពេញថ្នល់តែម្ដងបាទប៉ុន្តែស្ត្រីម្នាក់នេះគាត់មិនបានសบายភ្លើតភ្លើនដូចអ្នកទាំងអស់គ្នានឹងទេហើយខ្ញុំគិតថាគាត់គាត់ជាមនុស្សម្នាក់ក្នុងចំណោមរាប់ម៉ឺនរាប់សែនរាប់ចង់ដូលៀននេះដែលគាត់មិនបានមានពេលសบายទេព្រោះតែបញ្ហាជីវភាពការរស់នៅគឺប្រជាពលរដ្ឋយើងច្រើនណាស់ដែលនៅស្ថិតនៅក្រមទាត់ជីវភាពក្រីក្រហើយខ្ញុំយល់ស្របទាំងស្រុងចំពោះអ្វីដែលលោកមានមតិជាគំនិតបុគ្គលម្នាក់ម្នាក់ត្រូវតែខំប្រឹងខំរៀនសូត្របន្តការវិវត្តជាតិទៅបានខ្ញុំសង្កត់ទៅលើ2គឺទី1ប្រជាពលរដ្ឋម្នាក់ម្នាក់នឹងគឺជាចលករសំខាន់ណាស់ក្នុងការវិវត្តជាតិហើយទី2ដែលសំខាន់ជាងគេបំផុតគឺស្ថាប័នជាតិប្រព័ន្ធគ្រប់គ្រងសង្គមមួយដែលល្អដែលលើកស្ទួយដល់ការប្រឹងប្រែងដល់នៅគូណាធិបតីណាលើកកម្ពស់វិស័យអប់រំទាំងការអប់រំនៅសាលារៀនទៅការអប់រំប្រព័ន្ធគ្រប់គ្រងសាធារណៈអាគារស្ថាប័នចរាចរណ៍សញ្ញាផ្លូវសារព័ត៌មានឯករាជ្យណាមានតឡាការឯករាជ្យមានប្រព័ន្ធនយោបាយប្រជាធិបតេយ្យសេរីភូប៉ដែលអំណោយផលដល់យុវជនដល់កុលបុត្រធីតាខ្មែរសម្រាប់ទៅអនាគតដើម្បីឲ្យមានការរីកចម្រើនជាបរិយាប័ន្ននិងជាភយភាពប្រកបដោយនិរន្តរភាពខ្ញុំឃើញថាបរិបទនេះយើងឃើញថាយើងឆ្លងមកវាជាប់40ឆ្នាំហើយយុវជនយើងដែលកើត40ឆ្នាំមុនគាត់អាយុ40ហើយឥឡូវហ្នឹងតើកម្រិតវិជ្ជាការអប់រំឆន្ទៈនយោបាយយើងបានផ្លាស់ប្ដូរកម្រិតណាដែរជប៉ុនអភិវឌ្ឍមិនដល់30ឆ្នាំទេមកចំនួននៃអាយុប្រជាជន30ឆ្នាំក្រោយពីចាញ់សង្គ្រាមជប៉ុនគេអាចដូរផ្នត់គំនិតប្រជាពលរដ្ឋគេបានតែនៅកម្ពុជាយើងមានតែវប្បធម៌លើកជើងវប្បធម៌មិនហ៊ាននិយាយការពិតណាយើងមានតែវប្បធម៌នៃការត្រោនៃការបាក់ពួកហើយនឹងប្រព្រឹត្តនៅអំពើពុករលួយខ្វះការស្មោះត្រង់ដោយពិតប្រាកដនិយាយទៅអត់មានឆន្ទៈនយោបាយយើងវា40ឆ្នាំអាយុមនុស្សវា40ហើយយើងមើលយុវជនយើងដែលអាយុ35ដល់40តើគាត់បានមានអ្វីទេហើយក្រោម35មក25តើគាត់មានផ្នត់គំនិតអីផ្លែកទេយើងអភិវឌ្ឍដូចដល់ថយក្រោយអញ្ចឹងចឹងបងប្អូនយុវជនខ្មែរណាយើងត្រូវខិតខំរៀនសូត្រដោយខ្លួនយើងតែយើងត្រូវដឹងថាសាលារៀនគ្រូបង្រៀនគុណភាពនៃគ្រូប្រាក់ខែគ្រូឲ្យសមរម្យសម្ភារៈរៀនសូត្រក៏វាសំខាន់ដែរយើងត្រូវទៀមទាអាហារូបត្ថម្ភក៏សំខាន់ដែរយើងមិនអាចនៅទ្រាំរស់បែបបានប៉ុណ្ណេះហើយយកបណ្ណាទៀតដូច្នេះបានទៅទៀតទេណាហ្នឹងហើយហើយខ្ញុំសូមអរសាទរដល់យុវជនចំនួន Z ខ្ញុំគិតថាលោកអ្នកស្រែក្រុងប៉ារីសលោកធ្វើដំណើរនៅក្រៅប្រទេសនៅក្រុងប៉ារីសលោកមានបទពិសោធន៍ពីប្រទេសជាតិតៃហើយយុវជនខ្មែរដែលធ្វើការនៅថៃនៅកូរ៉េខាងត្បូងនៅប្រទេសផ្សេងៗក៏ពួកគាត់មានបទពិសោធន៍ការបរទេសច្រើនដូច្នេះគាត់បើកភ្នែកបើកចំហខ្លាំងណាស់ទុយពីយុវជនយើងនៅក្នុងស្រុកក
ាត់បើកភ្នែកបើកច្រមុះបើកបេះដូងបានតែតាមរយៈ Facebook តាមរយៈព័ត៌មានពេលខ្លះក៏គាត់លងខ្លួនទៅក្នុងព័ត៌មានឧបាយព័ត៌មានវិធានសាណានិងវិជាវិធដ្ឋបោកប្រាស់ផងដែរដូច្នេះជារឿងអកុសលបាទបើសិនតែសង្គមយើងមានប្រព័ន្ធសង្គមប្រព័ន្ធនយោបាយមិនច្បាស់លាស់មិនបម្រើប្រជាពលរដ្ឋមិនគិតពីអនាគតប្រជាពលរដ្ឋនិងយុវជនគេគិតតែបាក់ពួកគិតតែក្រុមគិតតែអំណាចក្រាញអំណាចស្ដេចត្រាញ់គឺយើងពិបាកនឹងមានអនាគតដូចប្រកួតប្រជែងដូចគេប្រទេសផ្សេងបានណាបាទបានណាអាហ្នឹងជាសំណួរសួរទៅបងប្អូនយុវជនទាំងអស់ហើយនឹងបងប្អូនយុវជនដែលបានធ្វើការហើយនឹងធ្វើដំណើរទៅក្រៅប្រទេសយើងបានបត់ប្រសតពីក្រៅប្រទេសទៅបានយើងនិយាយទៅវាឆាប់យល់គ្នាតែយុវជននៅក្នុងស្រុកនិយាយទៅជួយកើតដូចចាក់ទឹកលើក្បាលទីអញ្ចឹងដែរប៉ុន្តែមិនមែនថានិយាយអញ្ចឹងទៅមើលស្រាលមើលងាយមើលថោកទេណាបងប្អូនគឺយើងនិយាយការពិតនិងទទួលស្គាល់ការពិតនៅកង្វះខាតក៏ដូចជាភាពចន្លោះប្រហោងហើយនឹងបន្ទាត់ដែលយើងមាន limitation គឺមានដែនកំណត់ដែនចំកាត់របស់យើងមិនអាចពង្រីកបានអានឹងទទួលស្គាល់ពិតខ្លៃហ្នឹងអរគុណច្រើនណាហ្នឹងហើយសួស្តីឆ្នាំថ្មីសិរីសួស្តីឆ្នាំថ្មីឆ្នាំរោងពុទ្ធសករាជ2567ទាំងអស់គ្នា